បើអ្នកទាំងអស់គ្នាអត់ដឹងថាផលបើអ្នកទាំងអស់គ្នាផ្ដាច់សាប៊ូរបស់ថៃអ្នកទាំងអស់គ្នាអាចទិញសាប៊ូរបស់ចិនប្រើបានសាប៊ូរបស់ចិនគុណភាពវាក៏ល្អដែរព្រោះអីវ៉ាន់នេះគឺខ្ញុំតេស្តដល់ខ្លួនឯងមានច្រើនដបនៅក្នុងទឹកកាត់ខ្ញុំសាប៊ូកក់សក់3ដបស្ប៉ាសក់មួយប្រអប់ spray បាញ់សក់ហើយថ្នាំអប់សក់ស្ប៉ាអប់សក់សាប៊ូដុសខ្លួនលេលាបខ្លួនគឺខ្ញុំប្រើ brand ហ្នឹងតែមួយហ្មងនេះ spray បាញ់សក់ Thank you kiss ខ្ញុំមួយទៀតមកនេះ spray បាញ់សក់ប៉ុណ្នេះចំណុះវាអបើសិនជាបងបងណាប្រុសៗក៏អត់សូវមានសក់អីគាត់អាចបាញ់អាហ្នឹងទៅដើម្បីឲ្យដុះសក់លឿនបានឬក៏ទិញឲ្យស្រីៗក៏បានដែរទិញឲ្យសង្សារទិញឲ្យអីចឹងទៅចំណុះវាតែ60 ml អាបើអ្នកកក់សក់រាល់ថ្ងៃប្រហែលជាប្រើតមួយខែអស់ហើយតែបើអ្នកកក់សក់មួយថ្ងៃខាន2ថ្ងៃឬកក់សក់មួយថ្ងៃខានមួយថ្ងៃអាចប្រើបានយូរព្រោះមួយដបនេះខ្ញុំប្រើតាំងពីថ្ងៃទី25ខែ6ដល់2025ចិត្តផុតចូល2026តែមិនទាន់អស់ហងនៅច្រើនណាព្រោះយើងអត់សូវបាញ់ច្រើនទេយើងបាញ់តបន្តិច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 ចឹងណាហើយសក់ខ្ញុំមានតែពេកស្អីសក់ខ្ញុំច្រើនហើយក្រាស់ចង់ងាប់ហ្នឹងប៉ុន្តែខ្ញុំចង់ test style អីវ៉ាន់ខ្ញុំចឹងអីវ៉ាន់នេះខ្ញុំយកពីក្រុមហ៊ុនចិនមកដែរតែគ្រាន់ថាវាអត់មានច្រើននេះខ្ញុំយកមកតែម្លាំងម្លាំងអីចឹងណានេះចាំបើកឲ្យមើលអីវ៉ាន់ខ្ញុំមានចង់និយាយថាអីវ៉ាន់នៅលើទីផ្សារអីវ៉ាន់នេះគឺមានខ្លាញ់ខ្លាយនិងមានស៊ីនអីវ៉ាន់ដែលសិតកោះលេខកូដកន្លែងនេះឲ្យ scan ទៅវាយលេខកូដវាចូលទៅគឺចូលទៅខាងក្រុមហ៊ុនរបស់ចិនហ្មងប៉ុន្តែបើអីវ៉ាន់ខ្លាញ់ខ្លាយ scan ទៅអត់ចូលក្រុមហ៊ុនទេអីវ៉ាន់ខ្ញុំធានាចេញពីក្រុមហ៊ុនដោយសារខ្ញុំយកចូលផ្ទាល់ដល់វាឃើញ packaging វាស្អាតអត់បានន័យថាតម្លៃ15មែនយើងអាចទទួលយកបានមើលតែតាវាខ្ចប់របស់គេមិនមែនដាក់តែប្រអប់ក្រៅស្ដើងប៉ុណ្ណឹងឲ្យឲ្យយើងណា packaging របស់គេវាស័ក្តិសមនឹងតម្លៃរបស់គេហើយ5 10ហ្នឹងព្រោះខ្ញុំយកចូលមក12កន្លះហើយចឹងខ្ញុំលក់ឲ្យអ្នកទាំងអស់គ្នា15គឺអត់ថ្លៃទេហើយប្រភេទជ័រនេះណាបានន័យថាអីវ៉ាន់របស់ចិនមែនប៉ុន្តែអីវ៉ាន់ដែលមានគុណភាពមិនមែនថារបស់ចិនគឺអត់ល្អទេណាបើអ្នកទាំងអស់គ្នាទិញចំក្រុមហ៊ុនដែលគេហៅថាមានគុណភាពណាគ្រាន់តែការវេចខ្ចប់របស់គេចេញមក5 10រៀលគឺស័ក្តិសមនឹងតម្លៃទិញខ្ញុំនិយាយមែនតែគ្រាន់ថាចំណុះវាវាអត់បានដល់វាបានដល់500 ml ទេវាបានតែ400ទេហើយកំប៉ុងជ័រនេះខ្ញុំឲ្យតម្លាក់ពីជាន់ទី5មកក៏អត់បែកប្រអប់ដែរក៏អត់បែកកំប៉ុងជ័រដែរព្រោះកំប៉ុងជ័រនេះកំប៉ុងជ័រដែលស្វិតណាមិនមែនកំប៉ុងជ័រថ្លាណាខ្ញុំឲ្យតម្លាក់ពីលើដំបូលផ្ទះមកដល់ក្រោមអត់បែកទេព្រោះខ្ញុំប្រើបើនិយាយពីសាច់ធ្លាក់នៅលើសាច់ធ្លាក់នៅលើដីនៅលើនៅលើអត់យើងអញ្ចឹងណាបានន័យថាកំប៉ុងជ័រវាគឺវាផលិតចេញមកគឺស្វិតហ្មងអត់ថ្លាអត់កញ្ចក់ធ្លាក់មកអត់បែកអត់បែកអត់ខ្ទេចទេណាខ្ញុំឲ្យធ្លាក់មកស្រឡាញ់អត់បែកទេខ្ញុំតេស្តខ្លួនឯងហើយទៀតហើយមើលប្រអប់គេមកពីរជាន់អញ្ចឹងហើយអ្នកទាំងអស់គ្នាទៅប្រើទៅ scan កោះតលេខកូដហើយ scan ទៅចូលអីវ៉ាន់បើចូលទៅខាងក្រុមហ៊ុនគ្រឹះសញ្ញាខៀវអានឹងទៅចូលរបស់ក្រុមហ៊ុនសុទ្ធ100%ប៉ុន្តែដូចខ្ញុំបញ្ជាក់ចឹងលេនេះវាជួយធ្វើឲ្យស្បែកយើងមានសំណើមមានសុខភាពល្អប៉ុន្តែបើឲ្យសដូចលេលេលីគឺអត់សដូចលេលីណាស្បែកមានសំណើមស្បែកមានសុខភាពល្អស្គាល់ស្បែកមានសុខភាពល្អអត់លេនេះវាផ្ដល់សំណើមខ្លាំងបានន័យថាពេលអ្នកនរគ្នាខែល្ងាស្បែកស្ងួតពេលលាបទៅស្បែកយើងមានជាតិទឹកលាបទៅមានសំណើមមានជាតិទឹកហើយនៅពេលដូចថាកាន់តែលាបដូចថាបានន័យថាអ្នកទាំងអស់គ្នាលាបមួយដបហ្នឹងអស់មួយខែឧទាហរណ៍ណាស្បែកអ្នកទាំងអស់គ្នាតើថប់មួយខែមួយដបហ្នឹងឯងនឹងឃើញប្លែកឯងហើយប្រអប់នៅសល់គឺយើងទុកលេខកូដខ្ញុំខ្ជិលកោះដោយសារអីបាច់កោះអីមើលឯងដោយសារប្រអប់ហ្នឹងប្រើឲ្យទុកចោលដែរ បានន័យថាចេះបានន័យថាវាធ្វើ credit របស់វាវាធ្វើ scan លេខកូដមកយើងកោសបានន័យថាយើងកោសថ្ងៃហ្នឹងស្មើនឹងលេខកូដហ្នឹងយើងប្រើថ្ងៃហ្នឹងវាបញ្ជាក់ថ្ងៃខែដែលយើងប្រើថ្ងៃហ្នឹងខែហ្នឹងឆ្នាំហ្នឹងវានៅលើហ្នឹងហ្មងហើយវា scan ទៅវាចូលក្រុមហ៊ុនរបស់វាហ្មងហើយអត់មានអីពិបាកមើលទេ Perfect. Really, I love product of China. និយាយទៅ product នៅរដ្ឋណាក៏ល្អដែរឲ្យតែទិញចំសុតព្រោះអីវ៉ាន់នេះគឺខ្ញុំអតេស្តខ្លួនឯងហើយបាទខ្ញុំយក